ខ្ញុំចាប់បាត់ហើយបាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបង្ហាញពីកម្មភាពដើរចាប់រីរីដែលយើងចាប់នេះគឺជាប្រភេទរីដែលគេទំនឹងចាញ់ពីសំបុកចាញ់ពីសំបុកហៅថាសក់នេះឥឡូវយើងដើរចាប់សម្រាប់បងប្អូនយើងដែលចង់ទទួលទានរីដើម្បីឲ្យមានសំឡេងកាន់តែពីរោះនេះយើងគឺវានៅតាមដើមស្វាយហើយយើងយកតែរីដើមសក់ទេអានេះបងប្អូនមើលឃើញហើយមានហើយច្រើនសម្រាប់យើងយកហើយអាហ្នឹងគឺយើងអាចនឹងធ្វើជាគ្រឿងក្លែមយ៉ាងឆ្ងាញ់ពិសាដែរនៅពេលដែលល្ងាចល្ងាចអីទៅដាក់មួយយូរអញ្ចឹងណាអញ្ចឹងគឺឥឡូវនេះយើងចាប់ដើមតែចាប់ហើយហើយក៏សម្បូរណាស់ដែរណាបងប្អូនណាអានេះដើមស្វាយគេថាស្វាយនៅណ៎ដែរគឺមានម្លាំងខ្លួនក៏មានដែរគឺដើមនេះអស់ហើយវាបាន4 10ទៅទេយើងមើលដើមផ្សេងទៀតអូនេះខ្ញុំនេះទៀតណាអូខេមកខាងនេះចាប់រីចាប់រីបាទโอเคนี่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 โอเคดีมากนี่ไรเติมสอจังดีบอกเพี้ยเชื่อสายเงียบโอนได้วิดีโอสเนี่ยบางคนได้อัดบานกวางบานจับนี่ยมเนี่ยจำเรียนใครจับคือยมจับอยู่ดำบงជំនាញនៃការចាប់ចាប់ជាលើកដំបូងក្នុងភ័យហ្នឹងចាប់ជើងខែអត់ទេអូខេហ្នឹងមកដឹងណាជាប់ជើងខែមិនដឹងចាប់ចាប់ដើមឈើព្រោះចាប់ចឹងនិយាយថាហ្នឹងទៅនៅម្ដីផងនៅដើមឈើផង